សេចក្តីប្រកាសព័ត៌មានក្រុមសារជំនួបរវាងសម្ដេចឌីជោហ៊ុនសែនប្រធានកណបប្រជាជនកម្ពុជាជាមួយឯកឧត្តមថងលុនស៊ីសូលីតអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបកប្រជាជនបដិវត្តឡាវនិងជាប្រធានរដ្ឋឡាវ នៅព្រឹកថ្ងៃទី08ខែសីហាឆ្នាំ2023សម្តេចបេតជោហ៊ុនសែនប្រធានកម្មបកប្រជាជនកម្ពុជាបានជួបពិភាក្សាកាងារជាមួយឯកឧត្តមថងលុនស៊ីសូលីអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបកប្រជាជនបដិវត្តឡាវនិងជាប្រធានរដ្ឋឡាវតាមប្រព័ន្ធវីដេអូនៅក្នុងជំនួបនេះ ឯកឧត្តមអត្យកិលិកាធិការបាក់ថងលុនស៊ីសូលីបានថ្លែងអំណរសាទរយ៉ាងកក់ក្តៅចំពោះជ័យជំនះភ្លូកទឹកភ្លូកដីរបស់គណបកប្រជាជនកម្ពុជាក្នុងការបោះឆ្នោតជ្រើសតាំងដំណាងរាជនីតិការទី7នៃរដ្ឋសភានិងបានស្ងើចសរសើរអំពីទួលនីតិស្ណូវរបស់គណបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនជាមគទេសដល់ឆ្នាំនិងប្រកបដោយចក្ខុវិស័យដែលទទួលបានក្នុងការគ្រប់គ្រងដ៏ក្លាំងក្លាពីប្រជាជនកម្ពុជាទាំងមូលទន្ទឹមនេះ ឯកឧត្តមអគ្គលេខាធិការក៏បានអបអរសាទរដោយស្មោះក្នុងឱកាសដែលព្រះការុណាព្រះបាទសម្ដេចព្រះបរមនីតនរោដមសីហមុនីព្រះមហាក្សត្រនៃប្រជារាជានាចក្រកម្ពុជាបានចាត់តាំងឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៃប្រជារាជានាចក្រកម្ពុជាកាលពីថ្ងៃទី07ខែសីហាឆ្នាំ2023ឲ្យប្រតិការជាប្រវត្តិសាស្ត្រ ដរសង្ខាននេះបានទទួលក្នុងការគាំទ្រយ៉ាងពេញទំហឹងពីប្រជាជនកម្ពុជាឯកឧត្តមអគ្គលេខាធិការបានសម្ដែងនូវជំនឿជឿជាក់យ៉ាងមុតមមនឹងគាំទ្រយ៉ាងពេញទំហឹងចំពោះរាជរដ្ឋាភិបាលអាណត្តិទី5ក្នុងការបន្តសាងនិងអភិវឌ្ឍប្រទេសកម្ពុជាឲ្យបានកាន់តែរីចចម្រើនថែមទៀតព្រមទាំងបានប្តេជ្ញានឹងបន្តពង្រឹងទំនាក់ទំនងដ៏ល្អប្រសើររវាងកម្ពុជាកណ្បាក់រដ្ឋាភិបាលនិងប្រជាជននៃប្រទេសទាំងពីរសម្តេចតេជោប្រធានកណ្បាក់បានថ្លែងអរគុណយ៉ាងស្មោះសរចំពោះ អាយ៉រដอมថងលុនស៊ីសូលិតដែលបានអបអរសាទរនឹងគំត្រូលយ៉ាងពេញគំហឹងចំពោះគណបកប្រជាធិបតេយ្យកម្ពុជានិងរដ្ឋរដ្ឋាភិបាលថ្មីដែលនឹងដឹកនាំដោយអាយ៉រដอมបណ្ឌិតហ៊ុនម៉ាណែតដែលឆ្លោកបណ្ចាំងនូវភេរវភាពនិងសាមគ្គីភាពដ៏រឹងមាំនិងភៀបដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនឹងយូអងបីរវាងប្រទេសទាំងពីរសម្តេចតេជោបានវិដំណ័យគពស់ចំពោះសមត្ថផលគូអោយកត់សម្គាល់ ដែលប្រជាជនឡាវសម្ដេចបានជាបន្តបន្តក្រោមការដឹកនាំរបស់កွန်បាក់ប្រជាជនបដិវត្តន៍ឡាវដែលមានឯកឧត្តមថងលុនស៊ីសូលីជាអគ្គលេខាធិការដែលនាំមុខនៅក្នុងការរៀបចំរចនាសម្ព័ន្ធជាបន្តបន្តក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមព្រមទាំងបានលើកកម្ពស់គុណចានុភាពនិងទូននីតិកាន់តែមានសារៈសំខាន់របស់ឡាវទាំងក្នុងវេទិកាដំបាននិងអន្តរជាតិថ្នាក់ដឹកនាំកွန်បាក់ទាំងពីរបានអបអរសាទរទិវាអាសៀង8សីហាក្នុងឱកាសដែលប្រទេសសហជាតិ អាស៊ានទាំងអស់កំពុងប្រារព្ធខួបអនុស្សាវរីយ៍លើកទី56នៃការបង្កើតសមាគមប្រជាជាតិអាស៊ានឆ្លៀតក្នុងឱកាសនេះដែរសម្តេចតេជោក៏បានបញ្ជាក់នៃការគ្រប់គ្រងយ៉ាងពេញលេញរបស់កម្ពុជាចំពោះឡាវជាប្រធានអាស៊ានឆ្នាំ2024គណៈដឹកនាំទាំងពីរបានវិលដំណើរកួចចំពោះកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្កាវិងកន្ត្បាក់និងរដ្ឋាភិបាលនៃប្រទេសទាំងពីរទូបីស្ថិតក្នុងស្ថានភាពវិវត្តយ៉ាងឆាប់រហ័សនិងមិនប្រកបប្រជារបស់ពិភពលោក និងការប្រកួតប្រជែងភូមិសាស្ត្រនយោបាយរបស់ប្រទេសមហាអំណាចដែលកាន់ស្រួចស្រាលនិងស្មុកស្មាញក៏ដោយក៏កង្វាក់នឹងរដ្ឋាភិបាលទាំងពីរនេះបាននៅទំនាក់ទំនងចិត្តស្និទ្ធតាមរយៈការផ្លាស់ប្តូរទស្សនៈកិច្ចការផ្លាស់ប្តូរយោបល់តាមប្រព័ន្ធវីដេអូនិងទូរស័ព្ទទាំងថ្នាក់កំពូលនិងថ្នាក់មូលដ្ឋានថ្នាក់ដឹកនាំទាំងពីរបានគូបញ្ជាក់ពីសារៈសំខាន់នៃការបន្តពង្រឹងចំណងមិត្តភាពដល់ចិត្តស្និទ្ធនិង សាមគីភាពដរឹងមមការជួយគមត្រូលគ្នាទៅវិញទៅមកនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងកណ្ប រដ្ឋាភិបាលនិងប្រជាជននៃប្រទេសទាំងពីរជាពិសេសផ្តោតការយកចិត្តទុកដាក់លើការបង្ដុះបណ្ដាលយុវជនបន្តវេនដើម្បីរក្សានិងបន្តពូនជ្រុំទំនៀមទំនាក់ទាំងណងដល់អរប្រសើរនិងយុវអង្វែងនៃប្រជាជាតិទាំងពីរថ្នាក់ដឹកនាំកណ្ដាប់ទាំងពីរក៏បានឯកភាពបន្តពង្រឹងទេចសហប្រតិបត្តិការក្នុងក្របខ័ណ្ឌភូភីគីរួមមានអសបនិងអាស៊ានព្រមទាំងបន្តលើកកម្ពស់កិច្ចសហការជាតិស្និទ្ធនៅក្នុងក្របខ័ណ្ឌអនុតំបន់ជាពិសេសក្របខ័ណ្ឌ៣ប្រទេសកម្ពុជាឡាវវៀតណាមនិងកិច្ច ជាហប្រតិបត្តិការអនុតំបន់មេគង្គដែលនឹងរួមចំណែកដល់ការពង្រឹងសន្តិភាពស្ថិរភាពនិងវិបុលភាពក្នុងតំបន់និងពិភពលោកនៅច ung បញ្ចប់សម្តេចដេចព្រះទានកណ្បៈប្រជាជនកម្ពុជាបានអញ្ជើញឯកឧត្តមថងលុនស៊ីសាលីអគ្គលេខាធិការកណ្បៈប្រជាជនបដិវត្តឡាវក្នុងឋានៈដឹកនាំឡាវដីទីទៀតមកបំពេញទស្សនកិច្ចនៅកម្ពុជាទន្ទឹមនេះឯកឧត្តមអគ្គលេខាធិការក៏បានអញ្ជើញសម្តេចដេចនិងបੰដាថ្នាក់ដឹកនាំកម្ពុជាទៅបំពេញទស្សនកិច្ចនៅប្រទេសឡាវតាមពេលវេលាសមស្របផងដែរ រាជធានីភ្នំពេញថ្ងៃទី08ខែសីហាឆ្នាំ2023